នេះជាមូលហេតុដែលបណ្ដាឡានរបស់អ្នកមានក្លិនស្អុយហើយថ្ងៃនេះ I Advan Auto មានដំណោះស្រាយមួយចំនួនដែលជួយកែខៃនៅបញ្ហាមួយនេះជូនដល់ប្រិយមិត្តទាំងអស់គ្នាឡានមានក្លិនអាក្រក់មិនត្រឹមតែប៉ះពាល់ដល់អារម្មណ៍របស់អ្នកនោះទេវាថែមទាំងប៉ះពាល់ដល់សុខភាពអ្នកទៀតផងដូចនេះប្រសិនបើអ្នកបើកទ្វារឡានមកភ្លាមស្រាប់តែចាស់ក្លិនឡើងចង់សន្លប់នេះជាដំណោះស្រាយសម្រាប់អ្នកដំបូងយើងត្រូវដឹងជាមុនសិនថាក្លិនអាក្រក់នៅក្នុងឡានមានប្រភពមកពីណាខ្លះតែមុននឹងចូលដល់ប្រធានបទសូមអរគុណដល់ I Advan Auto សម្រាប់ការគាំទ្រផលិតវីដេអូមួយនេះតើលោកអ្នកកំពុងស្វែងរកយានដ្ឋានដែលមានគុណភាពនិងជំនាញច្បាស់លាស់មែនទេ I Advan Auto ផ្ដល់សេវាកម្មថែទាំនិងជួសជុលរថយន្តឈានមុខគេនៅកម្ពុជាទី1ក្លិនផ្អូមប្រសិនបើអ្នកធុំក្លិនផ្អូមនៅក្នុងឡានបញ្ហាចម្បងច្បាស់ជាបណ្ដាលមកពីម៉ាស៊ីនត្រជាក់នោះក៏ដោយសារតែអ្នកបើកម៉ាស៊ីនត្រជាក់ក្នុងកម្រិតត្រជាក់ខ្លាំងឬប្រើយូរពេកដោយមិនដែលលាងសម្អាតដែលជាហេតុនាំឲ្យប្រព័ន្ធម៉ាស៊ីនត្រជាក់សើមឬដក់ទឹកដូចនេះនៅពេលដែលអ្នកបិទទ្វារឡានទុកចោលវានឹងធុំក្លិនផ្អូមមិនខុសអីពីយកខោអាវសើមទៅទុកក្នុងបន្ទប់បិទជិតនោះទេដំណោះស្រាយបឋមអ្នកអាចធ្វើការបិទម៉ាស៊ីនត្រជាក់ហើយបើកកង្ហារឲ្យអស់លេខតែម្ដងដើម្បីឲ្យខ្យល់សម្ងួតប្រព័ន្ធម៉ាស៊ីនត្រជាក់ហើយដំណោះស្រាយដែលល្អអ្នកគួរយកឡានទៅឲ្យអ្នកជំនាញលាងម៉ាស៊ីនត្រជាក់ចេញម្ដងដើម្បីសម្លាប់មេរោគផ្សេងៗក្លិនជូរផ្អូមនេះក៏អាចបណ្ដាលមកពីអាហារដែលអ្នកញ៉ាំឬអាហារដែលអ្នកយកចូលទៅក្នុងឡានផងដែរដូចនេះបើសិនជាអាចអ្នកមិនគួរយកអាហារចូលក្នុងឡាននោះទេទី2ក្លិនដូចកណ្ដុរងាប់ប្រសិនបើអ្នកធុំក្លិនដូចកណ្ដុរងាប់ឬស្អុយដូចពងមាន់រលួយសូមយកឡានទៅឲ្យជាងឆែកមើលជាបន្ទាន់ព្រោះបញ្ហានេះបណ្ដាលមកពី catalyst converter ឬសំបុកឃ្មុំឡានរបស់អ្នកសំបុកឃ្មុំឡានមានតួនាទីបំលែងកាកសំណល់សាំងចេញពីក្នុងឡានឲ្យមានជាតិពុលតិចនៅពេលបញ្ចេញមកខាងក្រៅប៉ុន្តែប្រសិនបើវាខូចមិនអាចបំលែងជាតិពុលបានត្រឹមត្រូវវានឹងបង្កជាក្លិនស្អុយចូលទៅក្នុងឡានអ្នកដូចនេះដំណោះស្រាយដែលល្អគឺយកទៅឲ្យជាងឆែកមើលហើយដូរថ្មីទី3ក្លិនឆ្ងៀមក្លិនឆ្ងៀមជាទូទៅបណ្ដាលមកពីការលេចធ្លាយផ្នែកណាមួយរបស់បំពង់ស៊ីម៉ាំងដែលនាំឲ្យកាបូនម៉ូណូអុកស៊ីតបញ្ចេញចូលទៅក្នុងឡានរបស់អ្នកតាមរយៈចន្លោះប្រហោងណាមួយក្រៅតែពីបង្កក្លិនឆ្ងៀមកាបូនម៉ូណូអុកស៊ីតក៏ប៉ះពាល់ដល់ការដកដង្ហើមរបស់អ្នកផងដែរដូច្នេះដំណោះស្រាយតែមួយគត់គឺរកជាងឲ្យជួសជុលហើយខាងក្រោមនេះគឺជាដំណោះស្រាយបន្ថែមទៀតសម្រាប់ដោះស្រាយនៅបញ្ហាក្លិនអាក្រក់នៅក្នុងឡានទី1 steam សម្រាប់មេរោគជាទូទៅបាក់តេរីឬមេរោគដែលចេញពីអាហារឬវត្ថុផ្សេងៗវានឹងតោងជាប់នៅលើស្បែកពុកពីដានឡាននិងផ្នែកផ្សេងៗទៀតដែលជាហេតុធ្វើឲ្យមានក្លិនមិនល្អដូចនេះវិធីដែលល្អគឺ steam សម្រាប់មេរោគដើម្បីបំបត្តិក្លិនទាំងអស់នោះទី2ប្រើធ្យូងតិចនិចនេះស្រួលទេគ្រាន់តែយកកំទេចធ្យូងមួយថង់ទៅដាក់នៅក្នុងឡានចោលពី2ទៅ3ថ្ងៃនោះក្លិនស្អុយដែលចេញពីអាហារឬរបស់សាមផ្សេងៗនឹងកាត់បន្ថយហើយប្រសិនបើអ្នកចង់បានប្រសិទ្ធភាពខ្ពស់អ្នកអាចរកទិញម្សៅធ្យូងនៅតាមផ្សារទំនើបឬតាមហាងលក់សម្ភារៈសត្វចិញ្ចឹមបានប៉ុន្តែប្រហែលជានៅកម្ពុជាយើងមិនសូវមានលក់ម្សៅធ្យូងនោះទេទី3ទឹកខ្មេះថ្លាទឹកខ្មេះពណ៌សឬទឹកខ្មេះថ្លាមិនពិបាកស្វែងរកនោះទេអ្នកអាចធ្វើការរកទិញវាបានតាមផ្សារទំនើបវិធីប្រើគ្រាន់តែយកទឹកខ្មេះថ្លា1/3 មកលាយជាមួយនឹងទឹក2/3 បន្ទាប់មកក្រឡុកវាឲ្យរលាយចូលគ្នាហើយបាញ់ទៅលើកៅអីឡានពីដាននិងផ្នែកផ្សេងៗទៀតជាទូទៅទឹកខ្មេះមានផ្ទុកអាស៊ីតអាសេតិក 5 ទៅ 8% ដែលមានសមត្ថភាពអាចសម្លាប់បាក់តេរីឬមេរោគនៅក្នុងឡានបានល្អទី4ម្សៅ baking soda វិធីសាស្ត្រដែលងាយស្រួលគឺយកម្សៅ baking soda មកបាចតិចៗនៅលើកន្លែងដែលមានធុំក្លិនខ្លាំងហើយទុកវាចោលពី2ទៅ3ម៉ោងបន្ទាប់មកសម្អាតវាចេញវានឹងជួយស្រូបយកសំណើមនិងក្លិនស្អុយចេញពីក្នុងឡានរបស់អ្នកទី5ទឹកអប់ឡានឬ air refresher វិធីដែលយើងដឹងគ្រប់គ្នានោះគឺទឹកអប់ឡានឬ air refresher ដែលយើងអាចដាក់នៅក្នុងឡានឬដាក់ពីមុខម៉ាស៊ីនត្រជាក់តែវាអាចជួយយើងបានតែមួយពេលប៉ុណ្ណោះចំណែកក្លិនអាក្រក់គឺនៅតែមាននៅក្នុងឡានដដែលដូចនេះអ្នកគួរអនុវត្តវិធីទាំង4ខាងលើវិញតើអ្នកមានតិចនិចអ្វីបន្ថែមដើម្បីដោះស្រាយនៅបញ្ហាក្លិនអាក្រក់នេះទេសូម comment នៅខាងក្រោមបើសិនជាពេញចិត្តនៅវីដេអូមួយនេះសូមជួយចុច like និង follow Facebook page របស់ I Advan Auto ព្រមទាំង subscribe YouTube channel របស់ I Advan Auto ម្នាក់មួយផងសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត